Khám thóp thịt. សួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូខ្លីៗស្តីពីកម្រើសល្អៗពីខេមថប់ថេកដែលតែងតែចេញផ្សាយជារៀងរាល់ថ្ងៃតាក់ទងនឹងចំណេះដឹងថ្មីៗអំពីស្មាតហ្វូនកុំព្យូទ័ររួមទាំងចំណេះដឹងដទៃទៀតផងដែរបាទគឺiPhone ទៀតហើយឃើញថាមួយរយៈនេះខេមថប់ថេកបានថតវីដេអូតាក់ទងនឹងចំណេះដឹងអំពី iPhone ហ្នឹងគឺច្រើនអញ្ចឹងតើវីដេអូមួយនេះខេមថប់ថេកនឹងបង្ហាញអ្នកទាំងអស់គ្នាពីអ្វី iPhone ទោះបីជា iPhone 5S iPhone 6S Plus ឬក៏ iPhone 7 ក៏ដោយគាត់អត់ទាន់ចេះពីវិធីងាយស្រួលទេគឺអញ្ចឹងនៅពេលដែលគាត់ធ្វើការដោះសោនេះគឺជា iPhone 6 Plus អញ្ចឹងខ្ញុំធ្វើការដោះសោបើយើងដាក់ម្រាមដៃអញ្ចឹងគឺវាអត់អោយទេវាទាល់តែបាទយើងចុចមកប៉ាក់អញ្ចឹងហើយបានវាអោយទោះបីជាវាស្គាល់កាយដៃយើងក៏ដោយក៏យើងចុចអញ្ចឹង វាហាក់ដូចជាច្រើនជំហានពេកវាដល់តែ2ជំហានមកតាមធម្មតាពីមុនគឺមុន iOS 10មកដល់គឺយើងអត់ពិបាកទេយើងគ្រាន់តែដាក់ម្រាមដៃអញ្ចឹងទៅយើងមិនបាច់ចាំពិបាកសង្កត់ដូចឥឡូវនេះទេគឺវាដោះសោឲ្យយើងតែម្ដងហើយអញ្ចឹងបងប្អូនអ្នកប្រិយមិត្តខ្លះគាត់ចេះតែមានចងល់ថាអានឹងអាចមានវិធីសាស្ត្រអីអត់មានវិធីសាស្ត្រអីធ្វើឲ្យដូចលើកមុនអត់គឺយើងគ្រាន់តែស្លីបមកហើយយើងចង់ដោះសោយើងគ្រាន់តែដាក់ម្រាមដៃលើវាដោយមិន
ាន់ setting ណាគ្រប់ iPhone នឹងអាច scan ពីយ៉ាងណៃបានបាទដែលដំណើរការដល់ប្រព័ន្ធប្រតិបត្តិការ iOS 10គឺ iOS 10បាទទូបី 10.1 10.0 ឬក៏ 10.2 ក៏ដោយបន្ទាប់មកបន្ទាប់ពីចូលទៅកាន់ setting ហើយបងប្អូននិងប្រិយមិត្តទាំងអស់គ្នាត្រូវចូលត្រឹមកន្លែង general បន្តទៅក្រោមយកត្រង់កន្លែងមួយដែលដាក់ថា accessibility ចុចចូលមកបន្ទាប់មកអូសចូលក្រោមហើយទៅរកត្រង់មុខងារមួយដែលមានឈ្មោះថាបាទ home button បាទចុចមក home button បន្ទាប់មកនេះវាចេញតម្រង់អញ្ចឹងបងប្អូនអរព្រៃមិត្តទាំងអស់គ្នាកលេចមើលខាងក្រោមបំផុតវាដាក់ថា right finger to open អញ្ចឹងយើងគ្រាន់តែគ្រីបបើកមកបាទគ្រីបបើកឲ្យចេញបាយតងគឺជាការស្វែងតើលើខេនតាទីសូមសាក់ចាក់សោសាក់មើលបាទហើយទៅយើងធ្វើជាបើកជើងសិនមកតាមពិតគេចុច home ដើម្បីបើកបើកជើងសិនមកហើយយើងដាក់ដៃអត់សកត់ទេណាមើលអមសោសាក់ថ្មីអូខេនេះរួចរាល់ហើយខេមថាថេកមានបើកវគ្គបង្រៀនគឺវគ្គបុកប្រូក្រាមទូរស័ព្ទចំនួនទី17សម្រាប់បងប្អូននិងប្រិយមិត្តដែលចង់ចេះខាងកម្មវិធីទូរស័ព្ទគឺការបុកប្រូក្រាមទូរស័ព្ទដូចជាការដំឡើងទម្លាក់ version root gel ប្រែកដាក់អក្សរខ្មែរបញ្ចូលបទភ្លេងបញ្ចូលហ្គេមការដោះស្រាយបញ្ហាប្រូក្រាមទូរស័ព្ទបុកប្រូក្រាមផ្ដាច់កូរ៉េអាមេរិកឡើង version ទម្លាក់ version នោះគឺបងប្អូនអំប្រិយមិត្តទាំងអស់គ្នាអាចតកតងមកចោះឈ្មោះឬក៏មកសាកសួរព័ត៌មាននៅ Camp Top Tech បានវគ្គបុកប្រូក្រាមទូរស័ព្ទនៅ Camp Top Tech មានបង្រៀនលើម៉ាកទូរស័ព្ទដែលកំពុងតែពេញនិយមដូចជា iPhone, iPad, Samsung, Sony, LG, Huawei, SkyVega, Camphone, ATC ព្រមទាំងទូរស័ព្ទដទៃទៀតផងដែរបើសិនជាមានសំណងពួរឲ្យបង្ហាញពីសោះវគ្គបុកប្រូក្រាមទូរស័ព្ទនៅ Camp Top Tech សិក្សាពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រវេលាម៉ោង 2:00 ដល់ម៉ោង 5:30 នាទីរសៀលយើងសិក្សារយៈពេលប្រហែលជា40ថ្ងៃតម្លៃនៃវគ្គសិក្សាគឺត្រឹមតែ$150តែប៉ុណ្ណោះ Camp Top Tech មានទូរស័ព្ទសម្រាប់ធ្វើការអនុវត្តគ្រប់គ្រាន់ទុកឲ្យសិស្សអនុវត្តរួចជាស្រេចដើម្បីអាចចូលរៀនបានបងប្អូននិងប្រិយមិត្តទាំងអស់គ្នាត្រូវមានកុំព្យូទ័រគឺ laptop ប្រើប្រាស់ផ្ទាល់ខ្លួនហើយចេះភាសាអង់គ្លេសខ្លះៗផងដែរពេលដែលសិក្សាចប់ទៅសិស្សនឹងទទួលបានប្រូក្រាមទូរស័ព្ទថ្មីចាស់ទាំងអស់ដោយឥតគិតថ្លៃទទួលបានសៀវភៅមេរៀនហើយក្លាយជាសមាជិកនៃក្រុមពិភាក្សាជួយដោះស្រាយបញ្ហាគ្នានៅពេលដែលចេញទៅប្រកបមុខរបរ Camp Top Tech មិនទុកសិស្សចោលឡើយសម្រាប់បងប្អូននិងប្រិយមិត្តដែលមកពីតាមបណ្ដាខេត្ត Camp Top Tech មានកន្លែងសម្រាប់ជួលឲ្យស្នាក់នៅក្នុងតម្លៃថោកបំផុតផងដែរសូមតាក់ទងមកសាកសួរព័ត៌មានឬក៏មកចុះឈ្មោះពីចម្ងាយតាមរយៈលេខទូរស័ព្ទ09823135236សិក្សាវគ្គបុកប្រូក្រាមទូរស័ព្ទនៅ Camp Top Tech មានការពន្យល់យ៉ាងក្បោះក្បាយសាមញ្ញសាមញ្ញធ្វើឲ្យសិស្សងាយយល់ឆាប់ចេះសូមអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះពី Camp Top Tech